ជួបមនុស្សពិតដែលមិនវាស្រមុំអាចរួមសុខនឹងគ្រប់ពេលមានទុកពីភពលោកអ្នកមនុស្សពិតដល់ថ្នាក់ខ្ញុំលែងទុកចិត្តមនុស្សណិតបំផុតគេលួចក្បត់ធ្វើល្អតែនឹងមុខជីវិតខ្ញុំសូមប៉ុណ្ណាទៅជួបមនុស្សប៉ុន្មានអ្នកទៀតទៅឈប់រ៉ាបៀកេនស្បើកចាប៉ាត់មែនហើយបងរូបសត្វទំនើបរបស់យើងមានលក្ខណៈខុសពីកន្លែងដទៃទៀតព្រោះពួកយើងបើក24ម៉ោងតែម្ដងតែអ្វីដែលយើងខ្វះខាតសពថ្ងៃនេះគឺអ្នកដឹកជញ្ជូនពីព្រោះមានអតិថិជនខ្លាំងគាត់ចង់បានភ្លាមតែគាត់ពិបាកនឹងចេញក្រៅផ្ទះបែបនេះហើយទើបខាងយើងនេះចង់ជួលខាងបងមកធ្វើជាអ្នកដឹកជញ្ជូនចេះហើយផ្សារយើងក៏មានអីវ៉ាន់សម្បូរបែបមិនថាម៉ាក់អីផលិតផលអីពីប្រទេសណាក៏មានដែរយើងក៏មានទាំងអស បងស្រីបងចង់មើលម៉ូតអីដែរនេះគឺ collection ថ្មីបំផុតនៅក្នុងហាងរបស់យើងបងមើលមើលមិនអីទេណាបងសុំមើលសិនចាបងរិតតាអូនឮថាថ្ងៃនេះមាន collection ថ្មីណាអូនចង់បានឈុតកេងប្រមាណឈុតបងរិតជួយមើលពេលអូនលន់បន្តិចទៅបានទេណាបានសម្រាប់លីនដាទោះជាលោកប្រមាណឈុតក៏មើលមិនធុញដែរបងមើលនេះអូនទុកឯនេះសិនទៅបងសុំមើលអាផ្សេងសិនបងរ៉ាត់មើលទៅទន់តិចបែបនេះបងរ៉ាត់ចូលចិត្តដែរអត់មើលទៅវារៀងចិត្តខ្លាំងពីបើសិចស៊ីជាងនេះបន្តិចបងថាស័កសមនឹងអូនច្រើនជាងអូនក៏ថាបែបនឹងដែរបងរិតនេះពូកែដឹងចិត្តអូនខ្លាំងណាស់ពិភពលោកនេះពិតជាតូចចង្អៀតមែននេះអញពិតជាកិច្ចបំផុតពីយើងមែនទេបងរិតអូនត្រកមិនសម្លាញ់របស់អូនតិចណាមិនសម្លាញ់ហ៎ជាងថារោបមុតបែបនេះມັນស័ក្តិសមនឹងមនុស្សធ្លាក់ខ្លួនដោយអញទេបរមីគឺវាហើយខ្លាំងពេកជាងមិនដឹងថាឯងនេះប្រែប្រួលដល់ឋានៈនេះសោះព្រោះនិយមរបស់ឯងក៏ផ្លាស់ប្ដូរដែរមែនទេហាក់អីក៏ចូលមកហាងបែបនេះក្រែងពីមុនឯងមិនចូលចិត្តមកហាងអញ្ចឹងទេមិនអញ្ចឹងឯងពីមុនគឺជារឿងផ្សេង
ចំណាយពេលនេះគឺជារឿងផ្សេងអតីតនិងអនាគតគឺមិនអាចចាំមកលុកឡំគ្នាបានទេបែបហ្នឹងទេហ៎តើបានជាអីមកដល់ត្រង់នេះបាននេះអញកំពុងតែទិញរោបទុកពាក់ដើម្បីតាក់ប្រុសអ្នកមានមែនទេបរមីនេះអញបានស្អីមកនិយាយហេនេះជាងពិតជាមិនយល់ពីអញពិតមែនខួរក្បាល1គីឡូ2ខំរបស់អញនេះដាក់បានតែអាកំណត់ស្មោះក្របែបហ្នឹងទេមានអីផ្សេងដែលល្អជាងនឹងខ្លះទេយើងសួរអញដូចឆោតមិនបាច់ធ្វើជាប្រាភាសាអ្នករៀនខ្ពងពោះមកនិយាយជាមួយជាងទេពីព្រោះថាយើងស្ដាប់បញ្ចូលទេឆោតមិនឆោតយើងក៏មិនដឹងតែអ្វីដែលយើងដឹងមនុស្សធ្លាក់ខ្លួនដូចជាឯងនេះប្រហែលជារកកន្លែងតောင်းមិនបានទៅបានជាស្វែងរកវិធីថ្មីថ្មីដើម្បីនឹងចាប់ប្រុសក្មេងក្មេងហើយមានតែគ្នាមិនចម្លាស់ចិត្តទេណាគ្នាថាវាសំរុំហើយធ្វើម៉េចយកមនុស្សវាតច្រកឬស្អីក៏អាចធ្វើទៅបានដែរជួបមនុស្សប៉ុន្មានអ្នកទៀតទៅឈប់ជាមួយការពិភាក្សានេះរົບនេះវាស័ក្តិសមជាមួយនឹងអាយជាងអាយយកតែណាតាបងរ៉េតាហាងផ្សេងទៅអូនថាមានរົບស្អាតស្អាតជាងត្រង់នេះឆ្ងាញ់ណាស់គ្នាតែសិនឲ្យណាមិត្តភក្តិថ្ងៃក្រោយជួបគ្នាទៀតនេះគេចង់និយាយពីស្អីនេះគឺជាប្រាភាសាអ្នករៀនខ្ពងពោះមកនិយាយជាមួយជាងទេពីព្រោះថាជាងស្ដាប់បញ្ចូលទេឆាត់មិនឆាត់ជាងក៏មិនដឹងតែអ្វីដែលជាងដឹងមនុស្សធ្លាក់ខ្លួនដូចជាឯងនេះប្រហែលជារកកន្លែងតောင်းមិនបានទៅបានជាស្វែងរកវិធីថ្មីថ្មីដើម្បីនឹងចាប់ប្រុសក្មេងក្មេងហើយមានតែគ្នាមិនចម្លាស់ចិត្តទេណាគ្នាថាវាសំរុំហើយធ្វើម៉េចមនុស្សវាតច្រកឬស្អីក៏អាចធ្វើទៅបានដែរប្រក្មេងបរមីកំពុងទៅលួចតាក់ទងជាមួយប្រក្មេងអញ្ចឹងហ៎នេះអស់សម្លាយពេកតែដឹងអឬក៏ប្រក្មេងដែលគេនិយាយនោះគឺជាពេកមែនហើយពេកគ្រាន់តែជាក្មេងអ្នកចំការតាគេខ្លាចជាកូនអ្នកមានបានដល់របៀបណាអូយយ៉ាងនេះដូចគ្នាហេតុអីបានជាយកសម្ដីអត់ប្រយោជន៍របស់គេមកគិតនាំតែឈឺក្បាលទេហើយបើជាងមិនបានខុសហេតុអីក៏ត្រូវគិតពីសម្ដីរបស់គេនោះឯងនេះបានមិនព្រមទប់ខ្លួនឯងកុំឲ្យគិតពីសម្ដីរបស់អ្នកដទៃហូយតើថ្ងៃណាដែលអញអាចចាក់ចេញពីអតិពលនៃសម្ដីរបស់គេបានទេហើយ
ិនបានទេប្រមោះអារម្មណ៍ធ្វើការវិញល្អជាងសើបរឿងបរមីមែនទេកុំតពាក់ព័ន្ធនឹងគេទៀតអីគេចង់ធ្វើអីក៏ធ្វើទៅគេចង់ចប់អញ្ចឹងយើងក៏ចប់ដែរទៅចាប់បើអូនមិនព្រមចប់នៅបន្តធ្វើអីទៀតបងក៏លែងលះសពគ្រប់អស់ហើយរស់នៅផ្សេងគ្នាទៅវាមិនបានទេអូនអូនចង់បានក្រុមហ៊ុនណាក្រុមហ៊ុននេះវាតូចក្រុមហ៊ុនប៉ិនបាត់ដៃហ្នឹងអូនមើលចុះកន្លែងធ្វើការក៏តូចបងដូចជាមិនយល់ថាអូនចង់បានមកធ្វើអីទេវាមិនអាចធ្វើឲ្យអូនខ្លាចជាអ្នកមានបានទេលីនដាមិនហើយវាមិនបានធ្វើឲ្យអូនខ្លាចជាអ្នកមានតែវាធ្វើឲ្យអូនសំចិត្តហើយកេងលក់ស្រួលដរាបណាអូននៅតែបាក់ភ្នែកឡើងមកឃើញស្រីម្នាក់ហ្នឹងមិនថាទីណាកន្លែងណាស្រីម្នាក់ហ្នឹងមិនអាចធំមិនអាចក្រាបបានជាងអូនជាដាច់ខាតបងចាំតែមើលតើមានឯណាមិនទូរស័ព្ទបងឯណាបើមិនមែនទូរស័ព្ទបងទូរស័ព្ទអ្នកណាចុះទូរស័ព្ទអ្នកណាមិនសំខាន់ទេបើមិនមែនទូរស័ព្ទបងអញ្ចឹងមានតែទូរស័ព្ទអូនហាប់ដៃអូនបងរ៉ាត់បងរ៉ាត់ងាប់ឡើងប្តីអូនមកហើយនេះអូនខលមកឲ្យបងធ្វើយមបងរ៉ាត់ពួនតើពួនតើពួនតើឆាប់ឡើងឆាប់ឡើងអេអត់ទេអត់ទេមិនបានទេវីដេអូខលគាត់ប្រកាសជាដឹងថាអូនមិនមែននៅផ្ទះទេអុយអត់ទេអូអលេងចេះអាឡូប្តីសំឡាញ់អាឡូ
នៃណានឹងហេតុអីក៏ក្រលឹកទៅសំលេះអអូនទៅតែចេញពីបន្ទប់តាហើយចុះហេតុអីបានជាមិនបើកវីដេអូគឺអូននេះអាឡិកស៊ីពេញខ្លួនមកអូនអាឡិកស៊ីជាមួយនឹងគ្រឿងសមុទ្រអូនក៏ប៉ុន្តែព្យាបាលវាចេញអូនមិនចង់ឲ្យបងឃើញមកអូននៅក្នុងសភាពបែបនេះទេឯណាឲ្យបងសំមិនតិចមើលក្រែងបងដឹងបងសំមិនភាររបស់បងដើម្បីព្យាថ្នាំឲ្យអូនអោះមិនអីទេណាបងសំឡាញ់អូនទៅពេទ្យរួចហើយគេឲ្យថ្នាំញ៉ាំថ្នាំដែរតែគ្រាន់តែវាមិនតន់ជីអូនចូលចិត្តភាពស្រស់ស្អាតអូនមិនចង់ឲ្យបងឃើញមកអូនក្នុងសភាពបែបនេះទេអូនមានអារម្មណ៍ថាធ្វើមកខ្លួនឯងខ្លាំងបងកុំចង់ឃើញអីណាណាប្តីសម្លាញ់ចិត្តអូនអូខេអូខេមិនមើលក៏បានដែរចាអូនដឹងហើយចាចាជាមិនសប្បាយចិត្តទេបងរិតធ្វើមុខបែបនេះកំពុងតែមិនសប្បាយចិត្តនឹងរឿងរបស់អូនទៀតហើយមែនទេឲ្យបងគិតបែបណាបងរហាត់ផលឲ្យខ្លួនឯងសប្បាយចិត្តមិនបានសោះបងមានអារម្មណ៍ថាបងទ្រាំហួសពីប្រុសដតេទៀតនៅក្នុងលោកនេះមានប្រុសណាម្នាក់ដែលទ្រាំអង្គុយមើលស្រីដែលខ្លួនស្រឡាញ់ឆាតហើយខ្លួនឯងសំងំក្បែរក្រែគេបែបនេះនោះមកពីបង្រិតគិតច្រើនពេករឿងមិនបានការបែបនេះកុំចូលមិនដាក់ក្នុងខួរក្បាលអីណាវាមិនចំណេញនោះទេសំខាន់ឲ្យតែពូជើងស្រឡាញ់គ្នាទៅបានហើយតែជួបមនុស្សប៉ុន្មានអ្នកទៀតទទួលបានកាន់តែច្រើនទោះហើយយើងទៅរស់នៅបរទេសជាមួយគ្នាអញ្ចឹងមិនល្អទេហើយធ្វើបែបហ្នឹងមិនបានទេបងជាប្រុសបងគ្មានកូនតែអូនមានកូនដែលត្រូវមើលថែណាអូនមិននឹងអាចទៅតាមបងហើយចាល់កូនបែបនេះកាត់ទេតែបងមានលុយបងមានលុយច្រើនយកកូនទៅជាមួយផងក៏បានបងមិនប្រកាន់ទេអត់ទេកូនអូននៅតូចណាស់កូនធ្លាប់តែនៅជាមួយម៉ាក់បើបែកពីម៉ាក់គាត់ប្រកាសជារករឿងស្លាប់មិនខានទេគាត់អាចរករឿងតែពីដំបូងទេបន្តិចទៅក៏ស្មហើយបងមិនចង់ថិតនៅក្នុងស្ថានភាពបែបនេះទេបងធុញកុំអីណាបងរ៉េកុំតន់ធុញអីហើយឈប់គិតពីរឿងនឹងទៅបានទេអូនចង់នៅដូចពេលនេះពេលនេះមានបងនៅក្បែរគឺគ្រប់គ្រាន់ហើយណាឃើញទេមនុស្សធ្លាប់អាក្រក់ដូចជាយើងពេលនេះក៏មានគ្រប់យ៉ាងដោយដែលឯងធ្លាប់មានដីរបស់ឯងទ្រព្យសម្បត្តិរបស់ឯងឯងមានគ្មានថ្ងៃមានក្តីសុខដូចជាយើងដូចពេលនេះឡើយអ
នាងយីមិនហើយនាងកាត់អីដែរអត់នឹងបានអីចាំមកសួរខ្ញុំបែបហ្នឹងខ្ញុំមានតែកាត់អីមិនក៏មកឈរនៅត្រង់នឹងធ្វើកាត់ណានេះនាងប្រើទូរស័ព្ទបែបហ្នឹងតើបានជាដើមមិនមើលមុខក្រោយបាននេះនេះលោកជាអ្នកណាខ្ញុំជាប៉ូលីសដែលយាមនៅទីនេះអូបើលោកមិនដឹងរឿងក៏មិនចោតគេផ្ដេសផ្ដាសធ្វើបែបនេះគឺមិនស័ក្តិសមជាប៉ូលីសទាល់តែសោះមិនមែនតែដឹងបែបហ្នឹងហីតើមិនឡើងតំណែងក្អេងក្អាងមកពីណាក៏មិនដឹងនេះនាងកំពុងតែប្រមាថមន្ត្រីសមត្ថកិច្ចហើយណាគ្មានអ្នកណាគេចង់ប្រមាថតែមកពីមន្ត្រីធ្វើខ្លួនមិនល្អចូលចិត្តគៀបសង្កត់រៀខ្លួនឯងណាហើយចុះកន្លែងណាដែលថាខ្ញុំនឹងគៀបសង្កត់នេះខ្ញុំមកបំពេញភារកិច្ចណាខ្ញុំមកសួរនាំត្រឹមត្រូវបើជាថាខ្ញុំគៀបសង្កត់ទៅវិញមិនគៀបសង្កត់យ៉ាងម៉េចគ្រាន់តែមកដល់ភ្លាមណាមិនបានសួរនាំអីត្រឹមត្រូវសោះហើយក៏មកចោតគេថាប្រើទូរស័ព្ទពេលកំពុងតែដើរឆ្លងផ្លូវបែបនេះនេះគេមិនហៅថាគៀបសង្កត់គេហៅថាអីវិញឈប់សិនបាទម៉ាក់ម៉ាក់ស្មានថាអញភ្លេចផ្ទះហើយសំណាងហើយតែម៉ាក់នៅផ្ទះនៅឡើយនេះម៉ាក់ម៉ាក់ហេតុអីបានចាំនិយាយបែបនេះនោះកូនឯណាទៅបំភ្លេចអ្នកតាពីបានទៅម៉ាក់មិនប្រកាសចិត្តថាអញមិនភ្លេចម៉ាក់នោះទេបើមួយថ្ងៃអញដើរបាត់ពីផ្ទះបែបនេះសូពូតកងឡានក៏គាត់មិនដឹងថាឯនេះទៅណាម៉ាក់នឹងអង្គុយត្រង់នេះសឹងតែរាល់ថ្ងៃតែឯនេះដើរហួសទាន់តែម៉ាក់ហាងបែបនេះទើបឯងចូលមកអង្គុយជិតម៉ាក់នេះឯងកាត់អីហ่าប៉េះអូយបាត់ធូម៉ាកូនគ្រាន់តែធ្វើការហត់អស់កម្លាំងទើបកូនឡានទៅសម្រាកនឹងណាម៉ាក់កុំគិតច្រើនពេកណាម៉ាក់ណាមិនឲ្យម៉ាក់គិតច្រើនយ៉ាងម៉េចកូនប្រុសមានតែមួយហើយធ្វើរឹកដូចជា78បែបនេះឲ្យម៉ាក់នេះគិតថាឯងធម្មតាបែបណាយាយអញ្ចឹងឯងទៅមកពីណាហ่าពេចកុំនិយាយកុហកម៉ាក់ណាម៉ាក់ជាមនុស្សស្រីហើយកូនប្រុសម៉ាក់មានតែមួយអញក៏ដឹងថាមនុស្សស្រីតែងតែដឹងមុនជានិច្ចមុននឹងសួរដូច្នេះអញត្រូវតែប្រយ័ត្នពីចម្លើយរបស់អញតែកូនទៅធ្វើការទៅជួបគ្នានៅក្រៅឯណាម៉ាញឿស្អីរបស់ឯងណាចេញពីព្រលឹមចូលព្រលប់បែបនេះម៉ាបានឆែកជាមួយនឹងលេខាឯងហើយគេថាឯងនេះមិនសូវនៅអอฟฟิศទេហើយຕົកការងារឲ្យលេខាឯងធ្វើចំណែកអេស្កេតយូក៏គ្មានភ្នាក់ក្រៅឯណាឲ្យឯងជួបដែរឯងຕົកម៉ាក់ជាស្អីអាពេចចុះបើម៉ាក់ដឹងហើយហាត់អីក៏ម៉ាក់សួរកូនទៀតគឺម៉ាក់ចង់ឲ្យប្រកាសក្នុងចិត្តថាឯងនេះក៏ហក់ម៉ាក់ឬអត់ហើយការពិតគឺឯងក៏ហក់មានអីដោះសារទេហ៎
គឺគ្មានអីដោះសារទេអញដឹងទេថាពេលនេះអញកំពុងធ្វើខ្លួនមិនត្រឹមត្រូវហើយណាពេជ្រការងារក្រុមហ៊ុនទាំងមូលប៉ាម៉ាក់ខំទុកចិត្តបណ្ដោយឲ្យឯងតាំងពីតូចដើម្បីឲ្យឯងធ្វើការងារឲ្យបានខ្ពង់ខ្ពស់ដូចថ្ងៃនេះតែហេតុអីបានជាឯងធ្វើខ្លួនមិនសមរម្យតំណែងឯងពេលនេះមិនមែនតូចទេណាកូនពេជ្រហើយឲ្យម៉ាក់នេះគិតឯងធម្មតាបែបណាទៅដោយសារតែតំណែងមិនតូចនឹងហើយទើបកូន stress ត្រូវការពេលសម្រាកខ្លះបានហើយឈប់យកលេសទៅណាពេជ្រម៉ាក់មិនចូលចិត្តមនុស្សវិកវេរកលេសនេះលេសនោះមកដោះស្រាយនោះទេឯងមានស្រីលះបាំងមែនទេអាកូនពេជ្រស្អីគេម៉ាក់ម៉ាក់បាស្អីមកនិយាយហ្នឹងកុំប្រាប់ណាថាលីសាជាអ្នកប្រាប់ម៉ាក់ណាកុំយកក្មួយលីសាមកពាក់ពន់អញធ្វើចរិតបែបនេះបើគេឆក់លីសាទៅបាត់នោះអញគិតចឹងម៉េចហ่าពេះយ៉ាងណាក៏យ៉ាងនឹងទៅម៉ាក់មិនថាស្រីនឹងជាអ្នកណានៅទីណាទេហើយក៏មានឋានៈអីទេណាតែម៉ាក់សុំដាស់ទឿនអញណាថាកូនប្រសាម៉ាក់គឺមានតែម្នាក់គត់គឺលីសាក្រៅពីនាងណាខ្ញុំសង្ឃឹមម៉ាក់ជប់សិនម៉ាកចូលធ្វើការវិញមែនទេហេតុអីបានជាពេជ្រមិនឃើញមកធ្វើការបែបនេះឬក៏ពេជ្រនេះមកជឿពេជ្រនឹងឯងជាមនុស្សដែលមិនគោរពពេលវេលានោះឬពេជ្រមិនទាន់មកពីតាមខេតឬមួយក៏ប៉ាគាត់អូយអត់ទេខោតែពេជ្រវិញល្អជាងចូលបែបនេះអើយដឹងទេថាម្នាក់នេះកំពុងតែបារម្ភនេះប្រកាសជាមានរឿងអីមិនខានទេក្រែងប្រាប់ហើយមែនទេថាមានកាអីអត់តាក់ទងមកប្រាប់ហើយពេលនេះមិនខលមិនចូលអូយអូយ
នឹកស្មានថាបងពេជ្រហ៊ានធ្វើបាត់មីដាក់ក្មួយសោះម៉ាអ៊ំត្រូវរកចិត្តទៅថយក្មួយផងណាមីងស្មានថាពេជ្រគេធ្វើស្អីក្មួយហាត់អីបាត់ជាក្មួយជុំខ្លាំងដោយកូនក្មេងបែបនេះហាលីសាម៉ាអ៊ំចាំបានទេស្រីម្នាក់ដែរបងពេជ្រខំតាមរកកាលពី10ឆ្នាំមុនម៉ាអ៊ំចាំតាវាតាមរកគ្រូរបស់វាហ្នឹងឯងក្រែងនេះជារឿងកាលពី10ឆ្នាំមុនមិនអញ្ចឹងឯងចាតែវាមិនចប់ទេពេលដែលខ្ញុំមកដល់ខ្មែរភ្លាមៗបងពេជ្រប្រាប់ថារកឃើញគ្រូម្នាក់នោះម៉ាអ៊ំដឹងទេខ្ញុំខំតែសប្បាយចិត្តជំនួសតែនៅពេលនេះខ្ញុំបែរជាពិបាកចិត្តព្រោះការដែលបងពេជ្របាត់ពីផ្ទះបាត់ពីក្រុមហ៊ុនរាល់ថ្ងៃគឺបងពេជ្រកំពុងតែបង្កាត់ផ្លឹងស្នាយជាមួយគ្រូម្នាក់នោះណាម៉ាអ៊ំបងពេជ្រធ្វើបែបនេះបិទជាអយុត្តិធម៌ណាស់សម្រាប់លីសាលីសាខំស្រឡាញ់ខំយកចិត្តទុកដាក់ជាមួយបងពេជ្រខំជិះយន្តហោះមករាប់ថ្ងៃដើម្បីតាមរកបងពេជ្រនៅស្រុកខ្មែរទាំងដែលលីសាដឹងខ្លួនឯងហើយថាលីសាមិនសូវចូលចិត្តទីនេះប៉ុន្មានទេតែមើលបងពេជ្រចុះដូចជាមិនបានមើលឃើញការលះបង់របស់លីសាសោះលីសាខូចចិត្តខ្លាំងណាស់ម៉ាអ៊ំបើជាអ្នកផ្សេងលីសាមិនថាទេបើស្រីម្នាក់នោះស្អាតឆ្លាតមានជាងលីសាលីសាក៏អត់ចិត្តតែនាងនោះជាមនុស្សធម្មតាហើយអាយុបងបំពេញដល់ទៅ10ឆ្នាំទៀតលីសាមិនដឹងថាបងពេញចុះអីមកគិតទេហើយហេតុអីក៏ទៅលងស្រឡាញ់នាងនោះទៅកើតទៅលីសាខុសត្រង់ណាល្អគ្រប់10បែបនេះហើយបងពេជ្រនៅតែក្បត់លីសាទៀតបងពេជ្រមើងាយលីសាពេជ្រហើយម៉ាអ៊ំជាមនុស្សស្រីម៉ាអ៊ំយល់ចិត្តលីសាដែរទេម៉ាអ៊ំនៅខាងលីសាពិតមែនដែរទេលីសាមិនបានខុសបងពេជ្រទេភ្នែកស្អុយខ្លួនឯងម៉ាអ៊ំត្រូវទៅរកយុត្តិធម៌ឲ្យលីសាផងណាអ្នកណាថាមានកូនប្រុសស្រួលហើយមើលចុះថាបង្កាត់វាទៅយ៉ាងណាវាធំដឹងក្តីហើយនៅនាំរឿងមកឲ្យម្ដាយទីកូនឯកូនមនុស្សស្រស់ស្អាតឆ្លាតដូចជាឯងនេះប្រមាណអ្នកដែរទៅនៅក្នុងលោកនេះជីវិតធ្លាប់កំសត់ប្រមាណដងត្រូវគេជន់ឈ្លីប្រមាណដងក៏ឯងនៅតែក្រោកឡើងក្រោកឡើងសម្រាប់ថ្ងៃជោគជ័យមួយជោគជ័យដែលឯងនឹងមានអ្វីគ្រប់យ៉ាងតាមការដែលឯងចង់បាននោះអីលីនដា
ទេហើយមិនថានៅទីណាកន្លែងណាភពណាលីមដាត្រូវតែជាមនុស្សដែលឈ្នះឈ្នះបងសវាន់អាឡូបងសំឡាញ់នេះល្ងាចហើយហេតុអីទើបតែខលមកអូនបងទៅចេញពីប្រជុំហើយទៅមកដល់ផ្ទះចាប់បងញ៉ាំបាយហើយនៅអូនៅទេគាត់ថាខលទៅអូនហើយចាំញ៉ាំបាយជាក្រោយផ្លិចណាស់រាល់ដងបងញ៉ាំបាយហើយហើយធ្វើការរួចរាល់ទៅបងខលមកអូននេះមានការអីមែនទេអូននេះពូកែដឹងរឿងដូចដើមមិនប្រែប្រួលសោះណោះអើនិយាយចឹងបងបានដាក់ច្បាប់នៅកន្លែងការងារអាទិត្យក្រោយបងនឹងឡើងទៅខ្មែរបងឡើងមកខ្មែរត្រូវហើយមិនក៏សំឡេងអូនព្យាបាលម្ល៉េះអូគឺគ្មានអីទេអូនគ្រាន់តែមានអារម្មណ៍ថានឹកបងហើយពេលដែលលឺថាបងត្រឡប់មករកអូនអូនក៏រំភើបភ្ញាក់ផ្អើលដែលអូនគ្រាន់តែគិតសោះវាក៏អាចខ្លាចជាការពិតបានដែរណាបងនេះយល់ចិត្តអូនសំបីតើអូនមិនដែលបាននិយាយប្រាប់សោះនិយាយអញ្ចឹងបងបានកោះសម្បត្តិជនហោះរួចហើយណែនៅទីបងគ្រាន់តែប្រាប់អូនសិនហើយស្អែកទៅបងកក់តាមក្រោយណាប្រាប់អូនណាពេលដែលបងចោះចោតអូននឹងទៅទទួលបងបងសម្លាញ់អូខេបាយបាយហានីអ្នកនាងអាចប្រាប់ខ្ញុំបានទេគ្រាន់តែខ្ញុំដេញអ្នកបម្រើម្នាក់ខ្ញុំមិនចាំបាច់ត្រូវការហេតុផលអីទេខ្ញុំមិនមែនដេញដៃមិនឲ្យលុយឯណានេះលុយយកតែខ្ញុំមិនទាន់ចង់បានលុយអស់ទាំងនឹងទេអ្នកនាងខ្ញុំគ្រាន់តែចង់ធ្វើការបន្តនៅផ្ទះអ្នកនាងនេះខ្ញុំជាចៅហ្វាយនាងឬនាងជាចៅហ្វាយខ្ញុំចាខ្ញុំមិនហ៊ានទេបើមិនហ៊ានល្អហើយយកលុយនេះឲ្យទៅរកកាញ់កន្លែងផ្សេងទៅខ្ញុំមិនចូលចិត្តនិយាយច្រើនទេនាងរស់នៅទីនេះយូរល្មមហើយដែរល្មមដល់ពេលដែរទៅមើលថែកូនចាស់នៅស្រុកខ្លះទៅនេះនាងមិនចេះនឹកកូនខ្លះទេចាខ្ញុំមិនមែនមិននឹកកូនទេតែខ្ញុំត្រូវធ្វើការដើម្បីផ្គត់ផ្គង់ការរៀនសូត្ររបស់កូននេះណាគឺខ្ញុំមិនចង់ឲ្យគេល្ងង់ដូចជាខ្ញុំតើបខ្ញុំសុំអ្នកនាងនៅធ្វើការទីនេះបន្តទៀតខ្ញុំមិនខ្វល់ទេវាជារឿងរបស់នាងខ្ញុំក៏ឲ្យលុយនាងតាមចំនួនតាមការសន្យារបស់ខ្ញុំហើយហើយវាល្មមឲ្យនាងនេះមានដើមទុនទៅរកការងារនៅកន្លែងផ្សេងបានទៀតប៉ណ្ណឹងហើយនាងនៅនិយាយច្រើនធ្វើអីទៀតបានហើយខ្ញុំនិយាយទៅចុកលុយនេះហើយចាក់ចេញពីផ្ទះនេះទៅអ៊ីមឡូសិនជាប្រេងដ៏កម្រឆាប់ជ្រាបចូលស្បែកលេលី